ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំសណ្តែកបាយនំនេះគឺយើងអាចញ៉ាំទទេឬមួយក៏យកវាទៅលាយជាមួយនឹងបង្អែមចាប់លៀងក៏បានដែរចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun ហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំសណ្តែកបាយជាដំបូងគឺយើងត្រូវយកសណ្តែកបាយចំនួន1ខាប់ឬក៏230ក្រាមនឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយត្រូវដាក់វាត្រាំរយៈពេល2ម៉ោង2ម៉ោងក្រោយមកគឺយើងត្រូវយកសណ្តែកបាយនោះទៅលាងទឹកម្ដងទៀតរួចហើយត្រូវយកវាទៅដាក់ស្ងោរចំពោះសណ្តែកបាយ1ខាប់ឬក៏230ក្រាមនេះគឺយើងត្រូវប្រើទឹកចំនួន4ខាប់ឬក៏1លីត្រនៅពេលដែលយើងដាក់សណ្តែកបាយនេះស្ងោរគឺយើងត្រូវប្រើភ្លើងមធ្យមហើយយើងត្រូវស្ងោរវារយៈពេល30នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អនៅពេលដែលទឹកសណ្តែករបស់យើងបានពុះពេលនោះបងប្អូនត្រូវដួសពពុះនោះចេញផងបន្ទាប់ពីដួសពពុះចេញហើយបងប្អូនត្រូវបន្តស្ងោរវាទៀតរហូតដល់សណ្តែករបស់យើងនឹងបែកគ្រាប់30នាទីក្រោយមកសណ្តែករបស់យើងគឺបានរីងទឹកជាងមុនចំណែកឯគ្រាប់របស់វាក៏បានឡើងឆ្អិនល្អដែរនៅពេលដែលសណ្តែកបានឆ្អិនរួចរាល់ហើយពេលនេះបងប្អូនអាចទុកឲ្យវាចុះត្រជាក់បន្តិចសិនចាំយើងយកវាមកកិនឲ្យម៉ត់បងប្អូនទាំងអស់គ្នាត្រូវកិនសណ្តែករហូតដល់សាច់របស់វាម៉ត់បែបនេះឥឡូវនេះគឺយើងបានយកសណ្តែកដែលកិនរួចនឹងដាក់ចូលទៅក្នុងឆ្នាំងធំមួយរួចហើយគឺត្រូវដាក់អំបិលចំនួន1/4ស្លាបព្រាកាហ្វេស្ករស5ស្លាបព្រាបាយរួចហើយគឺយើងត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបន្តិចសិនក្រោយមកគឺយើងត្រូវដាក់ទឹកវ៉ានីឡាចំនួន1ស្លាបព្រាកាហ្វេបន្ទាប់មកគឺត្រូវច្របល់ឲ្យវាចូលគ្នាបានសព្វល្អនៅពេលដែលច្របល់គ្រឿងផ្សំទាំងអស់នោះបានចូលគ្នារួចហើយពេលនេះគឺយើងអាចបើកភ្លើងបានចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងកម្រិតទាបរួចហើយគឺយើងត្រូវកូរវានៅលើភ្លើងតិចៗហ្នឹងរហូតដល់វាឡើងខាប់លក្ខណៈសម្គាល់ដើម្បីឲ្យដឹងថាតើសណ្តែករបស់យើងនឹងត្រូវខាប់ប៉ុណ្ណានៅពេលដែលបងប្អូនដួសវាឡើងហើយបង្ហូរវាចុះគឺវាពិបាកក្នុងការធ្លាក់ចុះពេលនេះគឺបងប្អូនអាចបិទភ្លើងបានកំឡុងពេលដែលយើងកំពុងតែរង់ចាំឲ្យសណ្តែកបាយរបស់យើងចុះត្រជាក់បន្តិចពេលនេះបងប្អូនអាចយកល្ងខ្មៅឬក៏ល្ងពណ៌សចំនួន1ស្លាបព្រាបាយមកលីងឲ្យវាឡើងឈ្ងុយប្រសិនបើបងប្អូនចូលចិត្តនៅល្ងសគឺបងប្អូនត្រូវលីងវាឲ្យវាឡើងក្រហមចាឥឡូវនេះល្ងខ្មៅរបស់យើងគឺលីងបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាទៅយកសណ្តែករបស់យើងចាក់ចូលពុម្ពទាំងអស់គ្នាចំពោះពុម្ពបងប្អូនចង់ប្រើពុម្ពប្រភេទបែបម៉េចក៏បានដែរឬមួយក៏បងប្អូនអាចប្រើជាកូនចានជំនួសវិញក៏បានដូចគ្នានៅពេលដែលយើងយកសណ្តែកមកដាក់ចូលទៅក្នុងពុម្ពឬក៏កូនចានគឺបងប្អូនត្រូវប្រាកដថាសណ្តែករបស់យើងនៅមានកម្ដៅអ៊ុនៗកុំឲ្យវាចុះត្រជាក់ខ្លាំងពេកឬមួយក៏បងប្អូនអាចដួសវាដាក់ចូលទៅក្នុងពុម្ពនៅពេលដែលយើងទើបតែលើកចុះពីលើភ្លើងភ្លាមៗតែម្ដងក៏បានបន្ទាប់ពីដួសដាក់ចូលពុម្ពរួចហើយបងប្អូនអាចយកល្ងដែលយើងបានលីងរួចនឹងមករោយពីលើក្រោយមកគឺយើងត្រូវសង្កត់សណ្តែកបាយឲ្យវាចូលទៅក្នុងពុម្ពរបស់យើងនឹងបានណែនហើយប្រសិនបើបងប្អូនមានកូនថាសបងប្អូនក៏អាចយកវាមកប្រើបានដែរ
នៅពេលដែលយើងចាក់វាចូលពុម្ពរួចរាល់ហើយបងប្អូនត្រូវទុកវានៅក្នុងសីតុណ្ហភាពធម្មតាបែបហ្នឹងរយៈពេល2ម៉ោង2ម៉ោងក្រោយមកសាច់នំរបស់យើងគឺបានខាំជាប់គ្នាហើយពេលនេះបងប្អូនអាចចាក់វាចេញពីក្នុងពុម្ពបានដូច្នេះបងប្អូនអាចពិសានំនេះជាមួយនឹងទឹកតែក្តៅឬមួយក៏បងប្អូនអាចយកនំនេះទៅដាក់នៅក្នុងបង្អែមចាប់លៀងដោយដែលខ្ញុំបានបញ្ជាក់តាំងពីដំបូងអញ្ចឹងចានៅពេលនេះនំរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺបងប្អូនអាចសរសេរជា comment នៅខាងក្រោមវីដេអូបាននឹងចាំជួបគ្នានៅក្នុងមុខម្ហូបនិងបង្អែមផ្សេងៗទៀតអរគុណច្រើនជម្រាបលា